បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះផងដែរខ្ញុំលើកយកព័ត៌មាននិងអត្ថបទថ្មីថ្មីនិងជម្រាបជូនដែលមានចំណងជើងថាសូមជួយ share បន្តផងបងប្រុសម្នាក់ប្រកាសរកអ្នកមានជំងឺមហារីកឲ្យទំនាក់ទំនងទៅកាន់ដើម្បីព្យាបាលដោយឥតគិតថ្លៃបាយងទៅតាមករណី Facebook ឈ្មោះគម្រងនាំកូនខ្មែរទិញដីថោកថ្លៃពីម្ចាស់ដីដំបងដើម្បីទុកលក់ចំណេញបានមានការលើកឡើងយ៉ាងដូចនេះថាសូមជួយសារផងឲ្យបងប្អូនមានជំងឺមហារីកបានដឹងខ្ញុំនឹងប្រឹងឲ្យអស់ពីសមត្ថភាពដើម្បីជួយដល់បងប្អូនខ្មែរសូមបងប្អូនដែលមានជីវភាពសមរម្យសូមចូលរួមជាមួយខ្ញុំយុទ្ធនាការការជួយព្យាបាលបងប្អូនខ្មែរដែលមានជំងឺមហារីកសូមជួយជាថវិកាខ្លះផងដើម្បីទុកជាបាលអ្នកអត់មានលុយយើងជាខ្មែររួមគ្នាកែប្រែវាសនាកុមារកំសត់កម្ពុជាបងប្អូនចង់ជួយខាងក្រោមជាមធ្យោបាយនៃការវេលុយនៅពេលដែលបងប្អូនវេមកសូមជួយទេក្រុមការងារយើងខ្ញុំមាន0694400001ដើម្បីឲ្យកាន់កត់ត្រាបានច្បាស់ APA ហុងសុផានី04-81-135 អេសិលីដាតន់ចិត្ត06-569-995វិងទ្រូម៉ានី076-76-21-11-11បាទប្រិមិត្តដែលបានចង់ធ្វើការវេលុយបាទដល់ការតអ្នកដែលមានសមត្ថភាពបាទសូមទំនាក់ទំនងតាមធនាគារដូចខ្ញុំបានរៀបរាប់ខាងក្រោមនេះបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមកុំភ្លេចជួយ like subscribe និង share និងសញ្ញារូបប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបាទសូមអរគុណនិងសូមជម្រាបលា